ាទសូមគោរពជំរាបសួរទៅកាន់ប្រទូគ្នាជាងត្រឡប់មកកាន់វីដេអូថ្មីក្នុងវីដេអូនេះគឺខ្ញុំនឹង reaction ទៅលើវីដេអូអន្តរជាតិមួយបាទដែលគាត់ធ្វើការបង្ហាញជូននៅការដែលនិយាយទៅធ្វើការដូចជាកំតិចនៅទូរស័ព្ទដែលយើងប្រើនៅម៉ាស៊ីន C ដូចជាមើលដូចអានេះគាត់ធ្វើតេស្តនៅពងមាន់ហើយនឹងផ្សេងៗទៀតនិយាយទៅគឺគាត់ធ្វើអញ្ចឹងដើម្បីអីនឹងមកដឹងដែរគឺថាបើថាអ្នកតាមមើលទៅគឺ view ឡើងមែនទេគឺថាខប់សេរីមែនទេនឹង6លាន view ជាងអូខេណាចាំមើលទស្សនាទាំងអស់គ្នាតែម្ដងបាទឥឡូវគឺកំពុងតែកិនពងមាន់ហើយកិនពងមាន់ជាបន្តបន្ទាប់គឺគាត់នឹងដាក់ទូរស័ព្ទ iPhone អីទេបងប្អូនគ្នាហ្នឹងគឺនឹងដាក់ iPhone អីហ្នឹងគឺអត់គាត់ស្ដាយខ្ញុំអត់ដឹងថាម៉េចដែរហ្នឹងហើយចាំមើលទាំងអស់គ្នាតែម្ដងទៅបាទហើយបើសិនជាពេញចិត្តកុំភ្លេចជួយ like ណែមួយជួយដែលចុចប៊ូតុង Subscribe ដែលរូបដងមកណាជួយចំណេញ like គេអីផងថ្ងៃនេះខ្ញុំបានលេងហ្គេមព្រោះខ្ញុំសុំ reaction ទៅលើវីដេអូគេមួយហ្នឹងហើយអូខេអូខ្ទេចអស់មកថាខប់មែនទេណាបាយខ្ទេចអូដោះកោមមិនធម្មតាទេបាទមែនតែនបើមែនតែនឡើយវ៉ាវខប់ខប់បាទហើយចាំមើលចាំទស្សនាទាំងអស់នេះថាតើការដែលកំតិចនៅ iPhone ហ្នឹងយ៉ាងហោចយ៉ាងម៉េចតាមដានអ្នកគ្នាជិះពួកអីគាត់មើលហាញមកវែកអង្វែកអញ្ចឹងហើយជប់ស្មាននេះប្រហែលជាម៉ោង 11:38 នាទីគឺមិនប្រហែលបាទខ្ញុំមើលទៅឃើញអញ្ចឹងហើយយប់មែនតើខ្ញុំតនេបានដល់ពេលថ្មហ្នឹងដែរអញ្ចឹងខ្ញុំធ្វើការដល់ពេលធ្វើការដល់ពេលខ្លះមានអារម្មណ៍អត់សូវមានអារម្មណ៍លេងហ្គេមខ្ញុំអត់បានលេងហ្គេមអញ្ចឹងខ្ញុំក៏មើលវីដេអូនេះនោះច្រើនណាស់ក៏តាក់ទោនឹងអីក៏វាចង់ថាវីដេអូវាតាក់ទាញខ្ញុំដែរហ្នឹងវាចង់ខ្ញុំមើលដែរហ្នឹងអានេះដឹងស្អីទៀតបាទកដាស់ហើយបាទដូចជាកដាស់ហើយកិនតិចហ្នឹងហើយយើងមើលទៅអានេះគឺជា iPhone X ប្រកបនេះខ្ញុំអត់ដឹងថា X អីទេពួកឯងខ្ញុំមកដែរប្រើ iPhone X ដែរអូខេឥឡូវគាត់ធ្វើការចូលទៅ YouTube បាទបន្តមកទៀតគាត់ search នៅ channel របស់គាត់ដើម្បីឲ្យប្រកបនេះជួយតោះចុច Subscribe ជាមួយតែរបស់គាត់មិនបាច់ចុចទេបើអី Subscribe គាត់ច្រើនមែនទេហ្នឹងហើយអូខេឥឡូវគាត់នឹងធ្វើការបង្ហាញណាអូខេឥឡូវនឹងគាត់នឹងបានធ្វើតេស្តនៅនំអានំខខមកនំមិនមែនដូចជាមែននំដូចអានោះដូចតំណងនំទេតែកិនទៅវាអត់នេះផងវានៅដដែលនោះវិញគឺគាត់ថាវាធ្លីធ្លីតែប៉ុណ្ណឹងគាត់ថាមើលវាលោតមកវិញអូខេចောင်းនេះតិចអស់ទេហើយមើលទាំងអស់គ្នាមើលព្រោះឥឡូវគាត់ zoom មកវិញណាគេអត់អីវិញអូខេអានេះប្រហែលជាមែននំដែរនំខ្លាំងខ្លាយបាទអានេះក៏ស៊ូបាទហើយក៏ស៊ូឯងអូខេឥឡូវចាំមើលទៅទៀតក៏សាររបស់នឹងការបង្ហាញអំពីនៃដុតអីមិនដុតក៏កំតិចនៅទូរស័ព្ទ iPhone X របស់គាត់ហ្នឹងហ្មងចង់អស់មកបងមានបញ្ហាហ្នឹងហើយឆេះហ្មងឆេះដូចដុតទៅខ្ញុំមើលតំណមែនទេខ្ញុំទៅមើលវីដេអូហ្នឹងមិនដែរហើយវីដេអូនេះផុសហើយជាយូរខែដែរព្រោះហ្នឹងអូខេឥឡូវវានឹងសល់តែអញ្ចឹងទេបាទឥឡូវយើងចាំមើលទៀតទៅអូខេនេះបាទ iPhone X បាទថ្មីសាឡាងបាទទើបបកមកវាកេះមិញហើយគាត់ធ្វើអញ្ចឹងបាទខ្ញុំនឹងនិយាយថាមិនដែរបាទស្ដាយមែនតើដល់ពេលអញ្ចឹងទៅបាទនឹងអត់មានអីថ្លែងបាទនឹងថ្លែងថាមិនបើត្រូវអញ្ចឹងតម្លៃថ្លៃណា iPhone X ដំបូង1000ជាងបាទអានេះខ្ញុំអត់ដឹងថាប្រភេទ iPhone Xមិនទេពួកឯងខ្ញុំអត់ដែរប្រើដែរហ្នឹងហើយអញ្ចឹងឲ្យបាក់ដែរអូខេកាមេរ៉ាគឺថាថតអីស៊ីន original ហ្នឹងបាទទូលំនឹងខប់មែនទែនវីដេអូអីអូខេឥឡូវគាត់នឹងធ្វើការបង្ហាញនៅកំតិចចោលតែម្ដងអត់មានទុកទេទុកទៅអីទៀតបើគាត់ចង់ធ្វើទៅទៅហើយហ្នឹងហើយឥឡូវនេះគឺអូខេគាត់នឹងចាប់ដាក់ឡានមួយបាទជាប្រសោតភាសាទៀតជាលើកទី2តែមិនមែនជាឡានលើកទី2ហ្នឹងអូខេឡានដាក់តែម្ដងបាទក្នុងក្រោយខ្ទេចអស់មកបាទខប់ខប់មែនទែនប្រហែលនេះអូខេបើសិនជាមានកំហុសខុសឆ្គងខ្ញុំនិយាយត្រង់ណាមិនសមរម្យហើយសូមខន្តីនឹងអភ័យទោសផងបាទដោយសារតែយកស្មាននេះគឺខ្ញុំងងុយដែរបាទតែខ្ញុំអត់អាចខកខាននៅវីដេអូផ្សេងៗនេះអញ្ចឹងខ្ញុំត្រូវការបង្ហាញអញ្ចឹងអញ្ចឹងសូមអធិស្ឋានទូជមុនផងជួយដែល review ជួយ review ជួយ review ផងបាទហ្នឹងហើយជួយ comment នៅខាងក្រោមវីដេអូផងខ្ញុំនិយាយខលរហូតបងប្អូននេះអាងួយមែនតើខ្ញុំនិយាយមែនបាទម៉ោង 11:42 នាទីគឺយប់ជ្រៅដែរបាទហើយគួរតែសម្រាប់ស្មាននេះព្រោះអីតែខ្ញុំនៅ
ខំប្រឹងទៅធ្វើវីដេអូមិនអោយដាច់វីដេអូទេបើសិនជាមានពេលដាច់ឬតាមតែពេលហ្នឹងគឺខ្ញុំរវល់ខ្លាំងខ្ញុំអាចដក clear ធ្វើវីដេអូបានអញ្ចឹងតែពេលខ្លះដែរបើសិនជាខ្ញុំលេងហ្គេមអត់កើតខ្ញុំថាខ្ញុំពេលខ្លះខ្ញុំលេងចាញ់ខ្ញុំលេងចាញ់គឺខ្ញុំហ៊ានខុសដែរព្រោះអស់ហ្នឹងហើយតាមមួយវិញទៀតខ្ញុំអត់មានអារម្មណ៍លេងទេតើអត់មានអារម្មណ៍លេងក៏បាក់ដែរអូខេឥឡូវគាត់កំពុងតែកំតិចកំទីគឺថាបងគឺថាដាក់ជួរទាំងអស់ហ្មងទាំងកាសទាំងអីស្អីស្អីនៅបាននេះអាយប្រអប់កាសបាទដាក់តិចអស់ទាំងគឺតាក់ទងនឹងរបស់របស់ iPhone iPod វ៉ាវដាក់កាសទៀតតិចអស់បណ្ដោយបាទអូខេឥឡូវយើងចិត្តដកកន្លែងចំណុចដែលសំខាន់ហ្នឹងព្រោះនេះចាំមើលមួយចាំមើលមួយនេះអត់យល់ដឹងដៃបងបាទអូខេឥឡូវប្រអប់ទីទៅមួយហើយប្រអប់ខកខកហ្មងចុំអានេះក៏ដាស់ហើយក៏ស្អីវ៉ៃសាហាវម្លេះឥឡូវបើថាពេលយូរតោះទៅមុខទៀតអូខេឥឡូវគាត់កំពុងតែចុចទូរស័ព្ទជាលើកចុងក្រោយដើម្បីបង្ហាញបាទហើយជាលើកចុងក្រោយនោះដែរគឺថាតិចហើយទូរស័ព្ទនោះតិចកាមេរ៉ាអស់កាមេរ៉ាខប់ខប់ទៀតហើយគឺស្ដាយមែនទែនបាទព្រោះនេះគាត់នឹងស្ដាយគឺជួយខមមិននៅខាងក្រោមវីដេអូដាក់បាត់ហ្នឹង clock អេគាំងម្ដងវានិយាយទៅទូរស័ព្ទវារឹងខ្លាំងដែរអញ្ចឹងវាគាំងដែរបាទចុះមើលថាផ្លេចបែកខាងក្រោយខ្ទេចខាងក្រោយដែលបោះអីតំណងដូចជាកញ្ចក់ព្រោះមើលទៅបែកដូចកញ្ចក់ទេខ្ទេចទៀតបាទអូយដល់កហើយខ្ទេចទីមែនតើបាទអស់ហើយតាមមើលជាតិនឹងអរុទេតោះហើយគាត់ជ្រុលធ្វើយ៉ាងហើយគាត់មិនចេះចាញ់បាទហើយអ្វីដែលសំខាន់យើងអាចស៊ើចមើលនៅ YouTube គាត់បានវាខប់ជ្រីមែនតើព្រោះនេះមាន YouTube បាទអូវ៉ាវខប់ខ្ញុំមកគាត់ហ៊ានធ្វើអញ្ចឹងចឹងណាបាទខ្ញុំមកគាត់ហ៊ានធ្វើណាក៏អស់ស្ដាយទេដោយសារតែ view គាត់ខប់ខប់ទៅហើយគាត់មិនធ្វើមិនបានបាទអញ្ចឹងត្រូវធ្វើអញ្ចឹងអូខេអូខេប្រឡងនេះមើលឆេះហុយបាទហុយវាដែរវ៉ាវខប់ស្រីមែនទែនឥឡូវវាអត់តន់ជាហុយខ្លាំងទេតិចទៀតឆេះហ្មងបាទឆេះខ្ទេចបណ្ដោយចាឥឡូវគាត់កំពុងតែបង្កើនៅម៉ាស៊ីនមួយគាត់ទៀតតែជាមួយអូខេដាក់ហើយបាទម្សានេះគឺថាឆេះជាលើកចុងក្រោយបាទគឺថាតិចតែម្ដងមានសល់អីទេចាំមើលទៅអស់នេះបាទតោះហើយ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 ឈុលអេវ៉ាវអញ្ចឹងបានថាទូរស័ព្ទយើងវាក្តៅខ្លាំងវាអាចឆេះទូរដែរបងហ្នឹងអញ្ចឹងសូមប្រយ័ត្នទាំងអស់គ្នាពេលដែលយើងសាកថ្មឲ្យយើងលេងវីដេអូសម្រាប់ទូរស័ព្ទ iPhone ណាតែខ្ញុំមិនមែនចង់និយាយថា iPhone វាទូរវិញតែក៏មានព័ត៌មានខ្លះដែរនៅទូរស័ព្ទស្អីក៏វាមានជាបញ្ហាដូចគ្នាដែរអញ្ចឹងវាមិនសូវជាខុសគ្នាទេសូមអធិស្ឋានបើសិនជានិយាយឬប៉ះពាល់ដល់អារម្មណ៍ព្រោះអញ្ចឹងហ្នឹងហើយអូខេហ្នឹងហើយដូចជាវីដេអូនេះដូចជាមិនមានអីច្រើនទេដោយសារតែឥឡូវវាពេចអស់បាត់ហើយទូរស័ព្ទអូខេសូមបញ្ចប់តែវីដេអូនេះសូមតែប៉ុណ្ណឹងបាទសូមអរគុណសម្រាប់ការតាមដានសូមអរគុណក្រុមគ្រប់នឹងជាវីដេអូ